ចាក្រុមគ្រួសារជនរងគ្រោះដែលជាស្ត្រីខ្មែរក្រោមដែលត្រូវជនសង្ស័យជាជនជាតិវៀតណាមបាញ់ឲ្យរបួសជើងនៅក្នុងករណីចំនួនដីធ្លីបានដាក់ពាក្យប្តឹងទាមទារយុត្តិធម៌និងសំណងជំងឺចិត្តការដាក់ពាក្យប្តឹងនេះធ្វើឡើងស្របពេលដែលសហព័ន្ធខ្មែរកម្ពុជាក្រោមបានថ្កោលទោសអាញាធរវៀតណាមដែលបណ្តេតបណ្តោយឲ្យជនសង្ស័យបាញ់ប្រហារពលរដ្ឋខ្មែរក្រោមចាស់ពីរដ្ឋធានី Washington លោកយុនសាមៀនរាយការណ៍ព័ត៌មាននេះជនរងគ្រោះបានដាក់ពាក្យបណ្តឹងនៅការិយាល័យប៉ូលីសខេត្តក្រមួនសហើយកាលពីសប្តាហ៍មុនប៉ុន្តែសមត្ថកិច្ចវៀតណាមមិនទាន់បានបង្ហាញព័ត៌មានលម្អិតអំពីជនសង្ស័យនិងអ្នកនៅពីក្រោយអំពើហិង្សាដែលបានប្រើប្រាស់កំភ្លើងខ្លីបាញ់ប្រហារទៅលើវងបាតុករខ្មែរក្រោមបណ្តាលឲ្យស្ត្រីខ្មែរក្រោមម្នាក់រងរបួសនៅឡើយទេលោកចៅផល្លាបងប្រុសជនរងគ្រោះប្រាប់វត្ថុអាស៊ីសេរីថាលោកស្រីយ៉ាញ់ធីចន្ទថៃបានដាក់ពាក្យបណ្តឹងដើម្បីឲ្យសមត្ថកិច្ចវៀតណាមយកជនល្មើសទៅតុលាការដើម្បីផ្តន្ទាទោសនិងផ្តល់សំណងជំងឺចិត្តក្រោយចេញពីមន្ទីរពេទ្យព្យាបាលជំងឺរួចមកកាលពីថ្ងៃទី27ខែកញ្ញាជនរងគ្រោះត្រូវបានជនជាតិវៀតណាមម្នាក់បានប្រើប្រាស់អាវុធខ្លីបាញ់ទៅលើក្រុមបាតុករខ្មែរក្រោមដែលហ៊ានងើបឡើងប្រឆាំងការបង្ខំបណ្តេញចេញពីសំណាក់អាជ្ញាធរវៀតណាមនិងជនជាតិវៀតណាមដើម្បីយកដីដែលពួកគេបានអាស្រ័យផលនិងរស់នៅប្រមាណ30ឆ្នាំមកហើយពេលតវ៉ានោះក៏មានផ្ទុះអំពើហិង្សាបង្កឡើងដោយក្រុមជើងកាងជនជាតិវៀតណាមដែលពលរដ្ឋខ្មែរក្រោមអះអាងថាបានសហការនឹងអាជ្ញាធរវៀតណាមប្រមាណ20នាក់បាននាំគ្រឿងចាក់មកឈូសឆាយដីពលរដ្ឋជនរងគ្រោះដើម្បីហ៊ុំព័ទ្ធធ្វើរបងយកដីកន្លងមកពលរដ្ឋខ្មែរក្រោមបានព្យាយាមសុំអាជ្ញាធរវៀតណាមឲ្យចេញប្លង់ដីដើម្បីទទួលបានកម្មសិទ្ធិដែរប៉ុន្តែអាជ្ញាធរវៀតណាមបដិសេធរហូតដល់អាជ្ញាធរនិងជនជាតិវៀតណាមបានលើកគ្នាមកបណ្តេញពលរដ្ឋខ្មែរក្រោមចេញដើម្បីយកដីដោយគ្មានសំណងតែម្ដងសកម្មជនសិទ្ធិមនុស្សខ្មែរក្រោមលោកយឿងខៃដែលបានតាមដានករណីអំពើហិង្សានេះបានថ្កោលទោសអាជ្ញាធរវៀតណាមដែលតែងតែប្រើប្រាស់អំពើហិង្សាលើពលរដ្ឋខ្មែរក្រោមនៅពេលពួកគេងើបឡើងតវ៉ាទាមទារសិទ្ធិនិងដីធ្លីនៅខ្មែរក្រោមទៅជើងកាំងសាការមករត់បាញ់ហ្នឹងអូនយល់ឃើញថាអំពើប្រិយប្រសាយមកលើខ្មែរក្រោមយើងយ៉ាងធ្ងន់ធ្ងរបងហើយគម្រាមកំហែងហើយលោកពំពៀនមកខ្មែរក្រោមយើងដូច្នេះទាំងវើទាំងអស់ហ្នឹងអូនមិនអាចទទួលយកបានទេបងពួកអូនមិនសុខចិត្តទេមិនទទួលយកបានទាំងវើប្រិយប្រសាយទាំងអស់ហ្នឹងឯងអ្នកមែនលុយអ្នកមែនអំណាចគេគ្រប់ខិតគ្នាដើម្បីជួយជើងកាំងមកបាញ់ប្រហារខ្មែរក្រោមយើងអញ្ចឹងអូនមិនទទួលយកបានទេបងហើយនេះមិនមែនជាលើកទី1ទេដែលអាជ្ញាធរវៀតណាមបានប្រើប្រាស់អំពើហិង្សាវាយនិងបង្ក្រាបយកដីស្រែនិងផ្ទះសម្បែងពលរដ្ឋខ្មែរក្រោមដោយខុសច្បាប់និងមិនផ្ដល់សំណងនោះទេកាលពីខែឧសភាឆ្នាំ2020អាជ្ញាធរវៀតណាមខេត្តក្រមួនសរួមមានប៉ូលីសទាហានប្រមាណជាង100នាក់បានចុះទៅរឹបអូសយកដីកសិករខ្មែរក្រោមអស់ជាច្រើនពាន់ហិកតាដោយគ្មានសំណងពលរដ្ឋខ្មែរក្រោមបានធ្វើការតវ៉ារហូតដល់អាជ្ញាធរវៀតណាមប្រើអំពើហិង្សាទៅលើពលរដ្ឋខ្មែរក្រោមបណ្ដាលឲ្យមនុស្សប្រមាណ10នាក់រងរបួសអាជ្ញាធរវៀតណាមក្រោយវាយពលរដ្ឋខ្មែរក្រោមឲ្យរងរបួសហើយក៏បានចាប់ពលរដ្ឋខ្មែរក្រោម3នាក់ដាក់ពន្ធនាគារជាច្រើនឆ្នាំដោយចោទខ្មែរក្រោមថាប្រើអំពើហិង្សាលើសមត្ថកិច្ចនិងបទប្រឆាំងនឹងអាជ្ញាធរសាធារណៈបច្ចុប្បន្នពលរដ្ឋខ្មែរក្រោមទាំង3នាក់កំពុងជាប់ពន្ធនាគារនៅឡើយទីជុំវិញការបន្តប្រើប្រាស់អំពើហិង្សាលើពលរដ្ឋខ្មែរក្រោមឥតស្រាកស្រាន្តនេះប្រធាននាយកដ្ឋានព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមព្រះភិក្ខុសឹងយើងរតនាក៏ថ្កោលទោសអាជ្ញាធរវៀតណាមនិងស្នើឲ្យវៀតណាមត្រូវតែវែកមុខជនសង្ស័យដើម្បីផ្ដល់យុត្តិធម៌ដល់ខ្មែរក្រោមដែលជាជនរងគ្រោះប
ក៏នៅក្នុងប្រទេសវៀតណាមបើប្រជាជនមិនអាចកាន់កំភ្លើងបានទេបើបន្តែអាជ្ញាធរវៀតណាមបានសហការនៅពីក្រោយក្រុមជើងកាងដើម្បីបង្ក្រាបនៅកសិករខ្មែរក្រមដែលតវ៉ារឿងដីធ្លីហើយប្រើអំពើហិង្សាទៅលើកសិករខ្មែរក្រមបានបាញ់ទៅលើកសិករខ្មែរក្រមបានធ្វើឲ្យរបួសយ៉ាងធ្ងន់ធ្ងរបើនេះជាអំពើប្រិយប្រស័យរបស់អាជ្ញាធរវៀតណាមបើដែលបានមានមហិច្ឆតាដើម្បីបង្ក្រាបឬក៏បំបិទសិទ្ធិសេរីភាពនៅក្នុងការតវ៉ារឿងដីធ្លីនៃកម្មសិទ្ធិរបស់កសិករខ្មែរក្រមរបាយការណ៍សិទ្ធិមនុស្សរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកសម្រាប់ឆ្នាំ2022រកឃើញថាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរបង្កឡើងដោយរដ្ឋាភិបាលកុម្មុយនីសវៀតណាមបញ្ហាទាំងនោះរួមមានការសម្លាប់ក្រៅប្រព័ន្ធច្បាប់ការធ្វើទរណកម្មចាប់ខ្លួននិងឃុំខ្លួនមនុស្សយ៉ាងអនាធបត័យពីសំណាក់អាជ្ញាធរនិងភ្នាក់ងាររដ្ឋាភិបាលហើយសិទ្ធិកាន់កាប់ដីធ្លីក៏រងការរំលោភបំពានដែរច្បាប់វៀតណាមកំណត់ថាដីជាសម្បត្តិរបស់រដ្ឋហើយរដ្ឋមានសិទ្ធិសម្រេចរួមទាំងតម្លៃការបែងចែកនឹងការរឹបអូសដីដើម្បីប្រគល់ឲ្យអាជ្ញាធរមូលដ្ឋានដែលបញ្ហានេះបណ្ដាលឲ្យមានអំពើពុករលួយនិងអយុត្តិធម៌ចំនួនដីធ្លីតែងកើតមានឡើងនៅពេលដែលមានការបែងចែកដីដើម្បីបង្កើតជាគម្រោងអភិវឌ្ឍដែលបណ្ដាលឲ្យមានការមិនសប្បាយចិត្តពីសាធារណជនក្រសួងការបរទេសអាមេរិកក៏រកឃើញថាក្រុមហ៊ុនអភិវឌ្ឍវៀតណាមបានជួលប៉ូលីសស្លៀកពាក់ស៊ីវិលនិងក្រុមជើងកាងទៅគម្រាមកំហែងពលរដ្ឋដើម្បីរឹបអូសដីធ្លីនិងផ្ទះសម្បែងពួកគេអញ្ញាធរនិងតុលាការវៀតណាមក៏តែងតែចោទប្រកាន់ពលរដ្ឋដែលហ៊ានតវ៉ាប្រឆាំងការបណ្តេញចេញពីបទប្រឆាំងនឹងអញ្ញាធរសាធារណៈនិងបង្កបញ្ហាអសន្តិភាពសង្គមខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាធិបតី Washington